ចេកទេស ចា អធិប្បាយរបស់យើងបាទ ខ្សែទឹកខាងក្រៅកំពូលអធិរាជត្រៃភពហនុមានសែនជ័យរបស់ព្រះគ្រូសោតស្ដាំព្រះនាមជឿនប៊ុនធីមចាឥឡូវនេះកំពុងចាញ់បចាញ់បងហើយ ចាញ់បងហើយបាទ គុណ ដី ម្ចាស់ ដ៏សែនជ័យបារមីព្រះអង្គខ្មៅនេះខ្លាំងណាស់បាទទូកនេះ ចា បាទ ដីដោះសែនជ័យបារមីព្រះអង្គខ្មែររបស់ឯកឧត្តមនាយឧត្តមសេនីយ៍គតិបណ្ឌិតហ៊ីងប៊ុនហៀងនិងឯកឧត្តមអ៊ុនចន្ទាចាឯកឧត្តមថ្ងៃនេះឯកឧត្តមលោកសប្បាយចិត្តហើយព្រោះថាជើងទី1ដាច់ប៉ុណ្ណេះហើយ បាទដាច់ប៉ុណ្ ជើងទី ណេះហើយ 2អាចថាដាច់ទៀតក៏ថាបានឬមួយក៏យ៉ាងណាយ៉ាងណីយើងខ្ញុំ អឺ ចានឹងជម្រាបជូនតាមដំណើរ បាទ កម្ពុជាអ ដាច់ ត្តរាជ ឆ្ងាយ ត្រៃភពហនុមានសែនជ័យរបស់ព្រះគ្រូសូត្រស្ដាំព្រះនាមជឿនប៊ុនធីមចាជើងទី1ណាហាក់ដូចជាតាមតាមដាច់ហើយតាមអត់ទាន់ទេដីដោះសែនជ័យបារមីព្រះអង្គខ្មែរគឺលឿនមែនទែនចាលឿនណាស់ បាទឥឡូវយើងបន្តទស្សនាគូជាបន្តបាទចិត្តនឹងឆ្លងកម្ពន្ធទី1ណារៀងឆ្ងាយបន្តិចហើយតែមិនអីទេបាទយើងនឹង